បងប្អូនអ្នកគ្នានេះអេដវិនធ្វើរឿងស្អប់ចំពុកលើឲ្យបងប្អូនទស្សនាទៀតហើយកុំឲ្យខាត់ពេលយូរយើងចូលទៅដល់សាច់រឿងយើងទាំងអស់គ្នាហើយបុរសម្នាក់នេះមានឈ្មោះថាសុភ័ក្រហើយសុភ័ក្រអាចទៅចូលចិត្តរស់នៅជីវិតបែបសាមញ្ញធម្មតាអីចឹងទៅហើយសុភ័ក្រអាចកាចអត់ស្លូតនិយាយទៅបែបធម្មតាដូចជាគេដូចឯងអីចឹងទៅហើយបុរសម្នាក់នេះវិញគឺមានឈ្មោះថាពន្លឺហើយពន្លឺមិនមានមិនក្រប៉ុន្តែធម្មតាសាមញ្ញដូចជាសុភ័ក្រអីចឹងទៅហើយបុរសម្នាក់នេះវិញគឺមានឈ្មោះថារិទ្ធហើយរិទ្ធគឺមានអត្តចរិតមាត់ណាបន្តិចប៉ុន្តែអ្នកមានកូនអ្នកមានហ្មងណាហើយនារីម្នាក់នេះវិញគឺមានឈ្មោះថាមួយហើយមួយមានចរិតស្លូតបូតសុភាពរាបសារហើយមួយមិនចេះទៅមានរឿងជាមួយអ្នកណាហើយមិនចេះគុំគួនគេគឺចិត្តល្អហើយចរិតល្អតែម្ដងគឺធម្មតាហើយនេះវិញគឺជាតួអង្គឯកស្រីដែលមានឈ្មោះថាសុវណ្ណនោះអីហើយសុវណ្ណជាសិស្សចូលថ្មីដែលជុំផ្ទេសាលាមកហើយពីរនាក់ហ្នឹងក៏ខ្លាចទៅជាមិត្តភក្តិជិតស្និទ្ធគ្នាអញ្ចឹងទៅកាត់មកដល់សាលារៀនយើងវិញហើយសួស្តីកូនទាំងអស់គ្នាហើយសួស្តីចាកូនទាំងអស់គ្នាថ្ងៃនេះយើងប្រឡងបាក់ដប់អ្នកគ្រូវិញ្ញាសានឹងវិញ្ញាសាគេដែរអញ្ចឹងបើណាគេទៅស្អាតស្អាតជាងគេនឹងបាននីតិអេអញ្ចឹងកូនទៅធ្វើនៅផ្ទះទៅអ្នកគ្រូសុំទៅផ្ទះមុនហើយយើងត្រូវតែឈ្នះគេយើងត្រូវទៅជាប់លេខ1អើយផឹងឡើងសុវណ្ណអើយអូយអារិតឯងត្រូវទៅស៊ូណាកុំឲ្យចាញ់គេកុំឲ្យចាញ់វាពេកមុខខ្មៅមួយសោះផឹងឡើងអារិតសុវណ្ណឯងកុំសូវខ្លាំងជាមួយអត្តពលរិទ្ធនឹងពេកណាហើយមិនវានឹងអីគេនេះយ៉ាងមួយហ្នឹងណាមាត់ណាហើយមាត់ឆ្កែសាហាវហើយកូនអ្នកមានទៀតណាហើយមិនគ្រាន់តែអ្នកមានសោះទៅជួយធំមកអោមែនតាអញឃើញគួរចង់សាក់អោជួយធំអក្រិតមិនបានហេងចៃដើមអញអញ្ចឹងហើយយើងជួយធំមុខខ្មៅអញ្ចឹងដែរមែននៅម្ដុំហ្នឹងមានណាគេទៀតមានតែយើងហ្នឹងបានណាសុវណ្ណបានហើយយើងខ្ជិលឈ្លោះជាមួយឯងចុះអូយយើងធុញស្អប់អាពាក់មាត់ឆ្កែនោះកយហ្នឹងសុវណ្ណអញ្ចឹងមិនយើងថាអាហ្នឹងមាត់ឆ្កែណាយើងកុំមាត់រវាអីយើងកុំឲ្យមានរឿងឡាហើយហៅទៅមើលទឹកស្មុនតិចសិនឡាអូយស្អីគេចុះភ្នែកណាអូយសាម៉ែអូយឈឺហើយថ្ងៃហ្នឹងទៅមកពីទិញកតោជូនម៉ាក់នេះអញ្ចឹងម៉ាក់ស្វាយចិត្តមិនទៅអូយហើយស្អីគេផ្សារភ្នែកហ្នឹងវិញហើយរត់ក៏បានជិះឡានមកបុកសុវណ្ណអីចឹងទៅហើយបងប្អូនសូមរងចាំទស្សនាភាគ2ទាំងអស់គ្នាកុំភ្លេចចែក like Subscribe អ្នកមួយផង